ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសវិលមកជួបគ្នាជាថ្មីនៅព័ត៌មានមួយដែលមានចំណងជើងថាក្រោយពីផ្ទុះរឿងទំនាស់គ្នាផ្អើលពេញប្រលានយន្តហោះរួចមកស្រាប់តែលោកខេមបានពោលពាក្យមួយម៉ាត់ដ៏មានអត្ថន័យយ៉ាងខ្លីថាចាសដោយដែលប្រិមិត្តជាច្រើនបានទទួលជ្រាបរួចមកហើយតកតងនឹងហេតុការដែលបានកើតឡើងនៅឯប្រលានយន្តហោះម៉ាឡេស៊ីដែលបានបង្កឲ្យមានការភ្ញាក់ផ្អើលការពិព្រឹកម្សិលមិញនេះថ្ងៃទី12ខែកញ្ញាឆ្នាំ2019ដោយយុវជនជាពលករប្រទេសកូរ៉េមួយក្រុមបានថតពីទិដ្ឋភាពចាច្រៀងរាំរបស់មនុស្សក្នុងក្រុមអ្នកសិល្បៈដោយដឹកនាំដោយលោកហេងឡុងនិងលោកអុកញ៉ាលេងវត្ត្រាចំពោះទិដ្ឋភាពក្នុងឃ្លីបវីដេអូខាងលើយុវជនខ្មែរជាពលករប្រទេសកូរ៉េមួយក្រុមនេះបានប្រើប្រាស់នៅពាក្យពេចន៍មិនគួរគប្បីជាច្រើនតែធ្វើឲ្យប៉ះពាល់ដល់កិត្តិយសប្រទេសខ្មែរជាខ្លាំងសុទ្ធតែពាក្យថាពុជខ្មែរនិងសែនខ្មែរទៅណាមិនថ្លៃថ្នូរសោះចានឹងមានពាក្យពេចន៍មួយចំនួនទៀតផងក្នុងហេតុការណ៍នេះដែរយើងបានឃើញថាលោកហេងឡុងនិងអ្នកនាងចាន់ច័ន្ទលក្ខិណាប្រធានសមាគមសិល្បករខ្មែរក៏បានធ្វើការសម្របសម្រួលគ្នាជាមួយនឹងយុវជនខ្មែរមួយក្រុមថតរូបខាងលើដើម្បីបញ្ចប់រឿងនេះក្នុងនាមជាកូនខ្មែរដូចគ្នាតែទោះជាបែបនេះក្តីឃ្លីបវីដេអូមួយនេះនៅតែមានការផ្ទុះកក្រើកឡើងដដែលចាទន្ទឹមនឹងហេតុការណ៍នេះយុវជនខ្មែរជាពលករកូរ៉េនិងជាអ្នកថតដែលមានគណនី Facebook ឈ្មោះវុនហ៊ុនសាញ់បានមានការរៀបរាប់អំពីរឿងរ៉ាវលំអិតខាងលើចាយ៉ាងដូចនេះថាពីប្រលានយន្តហោះកូរ៉េព្រឹកចាពេលព្រឹកតាមជើងយន្តហោះជាមួយគ្នាខ្ញុំនិងក្រុមការងារបានចេញដំណើរពីប្រលានយន្តហោះភ្នំពេញទៅប្រលានយន្តហោះម៉ាឡេស៊ីចាគឺកូឡាឡាំពួរចារួចបន្តដំណើរតាមជើងយន្តហោះម៉ាឡេស៊ីទៅកាន់ប្រទេសកូរ៉េដោយទៅនឹងក្រុមតារាមួយក្រុមចារួមទាំងអុកញ៉ាម្នាក់ផងដែរតែនៅក្នុងក្រុមជាមួយតារានោះចាមកដល់ប្រលានយន្តហោះម៉ាឡេចាំម៉ាឡេស៊ីខ្ញុំនឹងក្រុមការងារដើរយ៉ាងស្ងៀមស្ងាត់នឹងមានរបៀបរបបចាចំណែកក្រុមតារានិងអុកញ៉ានោះដើរបណ្ដើរចាក់បាសរួមបណ្ដើរមិនថាក្រៅចន្ទដើរជនលើចន្ទដើរជននិងប្រលានចាយន្តហោះម៉ាឡេស៊ីចាក់បាសតម្លង់និងរួមមិនចេះខ្មាស់គេមិនគោរពដល់ភ្ញៀវដតីទៀតវីដេអូដែលខ្ញុំថតបានរួចបានបង្ហោះការពីយប់មិញគឺក្រុមតារានោះចាក់បាសរួមច្រៀងនៅកន្លែងផ្លូវដើរនិងជាកន្លែងដែលគេសម្រាករងចាំស្ដាប់ដំណឹងពីការប្រកាសរបស់មន្ត្រីធ្វើការក្នុងព្រលានសកម្មភាពរួមច្រៀងចាតួយ៉ាងនៅកន្លែងព្រលានយន្តហោះជាសកម្មភាពអសិលធម៌មិនចេះខ្លាចចិត្តអ្នកដតីដែលគេចង់សម្រាកបន្ទាប់ពីហត់នឿយក្រោយចុះពីយន្តហោះម្យ៉ាងទៀតវាបានទាញតម្លៃជនជាតិខ្មែរឲ្យធ្លាក់ចុះតាមរយៈសកម្មភាពអសិលធម៌របស់តារាទាំងនោះរួមទាំងលោកអុកញ៉ានោះផងដែររួមប្រកាច់ប្រកិនពេញផ្លូវដើរវីដេអូខាងក្រោមនេះខ្ញុំមិនបកស្រាយទៀតទេចុចមើលទៅតែខ្ញុំគ្រាន់តែចង់ប្រាប់ថាពួកគេដូចជាដាក់មកគ្នាអញ្ចឹងលេងវត្ត្រាចូលមករកវាខ្ញុំគ្នាវានៅក្បែរខ្ញុំចាប់កញ្ចក់ទូរស័ព្ទដៃរបស់ខ្ញុំបិទចោលក្នុងបំណងមិនចង់ឲ្យខ្ញុំថតជាប់សកម្មភាពវាលោតមកវាខ្ញុំក្នុងវីដេអូនេះខ្ញុំបានកាត់តដូរប្លង់ពីកាមេរ៉ាសមាជិកខ្ញុំត្រង់កន្លែងលេងវត្ត្រាវាលោតមកវាយហើយវាកញ្ឆក់ទូរស័ព្ទចាកញ្ឆក់ទូរស័ព្ទយ៉ាងណាមិញលោកខេមតារាចម្រៀងល្បីចាប្រចាំប្រទេសកម្ពុជានិងមានវត្តមានក្នុងហេតុការណ៍នេះដែរក៏បានមានការលើកឡើងយ៉ាងខ្លីតែមានអត្ថន័យជ្រាលជ្រៅថាអត់អីទេយើងជាខ្មែរដូចគ្នាទេសូមព្រះប្រទានពរក្នុងន័យនេះដែរបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនមានការ
ពេញចិត្តជាខ្លាំងដែលក្នុងនាមជាកូនខ្មែរដូចគ្នាមានការយោគយល់និងអធ្យាស្រ័យឲ្យគ្នាបែបនេះចា៎អញ្ចឹងតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មាន Channel នេះខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា